ជំរាបសួរសួស្តីបងបងទាំងអស់គ្នាតាថ្ងៃនេះបងបងបានមកហូបអីគេដែរសម្រាប់ខ្ញុំថ្ងៃនេះគឺខ្ញុំធ្វើស៊ុបគៀវដោយសារតែគៀវបំពងហ្នឹងគឺវាល្អជាមួយយើងឯងដោយសារតែយើងញ៉ាំរបស់បំពងច្រើនណាអញ្ចឹងក៏ថ្ងៃនេះក៏ឆ្នៃធ្វើជាស៊ុបគៀវបន្លែហើយញ៉ាំជាមួយនឹងអឺទឹកស៊ុបរសជាតិឆ្ងាញ់មួយយ៉ាងអានេះបើសិនជាយើងទៅហាងវិញណានៅនេះគឺគ្រាន់តែមួយចានមានគៀវប្រហែលជា3ដុំឯងគឺ15អឺរ៉ូឯងតែអានេះយើងធ្វើនៅផ្ទះញ៉ាំខ្លួនឯងបានមួយគ្រួសារពីរពេលអីហ៎ចាគឺចំណាយអស់ត្រឹមតែ10អឺរ៉ូជាងឯងបងបងឃើញឯនេះសកម្មភាពងាយងាយសម្រាប់ចុងសប្តាហ៍សម្រាប់គ្រួសារខ្ញុំណាភាគច្រើននៅនេះគឺម្ហូបគឺពួកខ្ញុំធ្វើខ្លួនឯងទាំងអស់ដោយសារតែភាគច្រើនពេលដែលយើងទៅញ៉ាំនៅហាងយើងអឺទី1វាថ្លៃទី2រសជាតិវាអត់ដូចយើងឯងវាប្រៃណាតែបើយើងធ្វើញ៉ាំខ្លួនឯងគឺមានរសជាតិឆ្ងាញ់ហើយជាពិសេសគឺសន្សំចាយបានច្រើនមែនតើ។